ួស្តីខ្ញុំឈ្មោះប៉ោជលីជា founder របស់ប៉ោស៊ីយ៉ូប៉ោស៊ីយ៉ូគឺជាស្តូឌីយោមួយដែលផលិតគំនូរជីវចល 2D សម្រាប់អង្គការឬក្រុមហ៊ុនដូចជាវីដេអូអប់រំហើយនិងវីដេអូផ្សព្វផ្សាយសម្រាប់ក្រុមហ៊ុនខ្ញុំនឹងធ្វើជា recommend មួយរូបនៅក្នុងកម្មវិធី Backend នៅក្នុងថ្ងៃទី17-18នៅក្នុងសកលវិទ្យាល័យអន្តរជាតិ Dubai កម្មវិធីបាត់ទី1គឺថាតើ admission គឺជាអ្វីហើយអ្វីបានយុវជនខ្មែរត្រូវការស្វែងយល់អំពីវាទី2ជំនាញនៃការផលិតគំនូរជីវចលសូមអរគុណចាំជួបគ្នានៅថ្ងៃទី17-18នៅសកលវិទ្យាល័យអន្តរជាតិ Dubai ទាំងអស់គ្នា